บายวิสุบอมโอนไงนี้ยังมีนเทรนกำราชัดเทรนมีนโคคาโคลาดิตลาดมีนเต้นะตอนบ่ายไม่เจอติดทับกูให้ดักตึกโจเลยไงนี้เทรนก็เทรนมีนเต้นได้เทรนติ้งปีนาจ้ะติ้งปีซาชุบมีนยังเป็นเทรนทางกระป๋อที่ถูกไอ้ตะเรนนี่ตะเรนทั่วมาชื่อตัวก็ตะเรนคล้ายๆไอ้ทั่วเยอะตัวตะเรนน้ำมันทองไอ้ตะเรนพลาสติกเจ๊ไอ้หลายกิจการยังปีสาวได้อยู่ตะเรนพลาสติกมาด่าบอกว่านี่ตะเรนเมนเทนจังเออยิ่งนั่งเตอร์กาปีสาวชูนบอมโพดึงอ๋อคลีไอ้ยิ่งนั่งจับดาวมาตัวเตียนตัวเรนไอ้ตัวม็อกยิ่งตัวเตียนโคคาโคลาจะบุกนี่มาโดยซาตาเมียนปูเมียนจิจังเมียนดานาสกมาเนื้อสกมาเนื้อสกไทยเนื้อปุ่นเต้ลมลมเยอะนะគេមានជំនឿថាការទទួលទានទុរេនជាមួយកូកាកូឡាធ្វើឲ្យពុលអញ្ចឹងខ្ញុំធ្វើតេស្តអស់នេះថាពុលមិនខ្មាអាយ៉ាចាំជួយមកហើយមើលមើលមានសេះកុកខ្យល់ហ្នឹងខំតែអញ្ចឹងអីមិនមកទេហើយឡានពេទ្យឲ្យលឿនណាតែបើសិនជាឡានពេទ្យមកមិនទាន់អានោះទេហៅភ្លុកឲ្យផងតាកតងលេខភ្លុកឲ្យហើយអីឆ្ងាញ់មែនជាទេគូជាទេតិចហ្នឹងហើយមិនមែនទេយើងមែនទេយើងមិនឆ្ងាយទេហើយកូកាកូកាក៏ក៏ទៅតាមហ្នឹងទៅវិញបែរតែអ្នកពេញអ្នកស្រែរហូតបានអ្នកបាទអ្នកស្រែភូមិខ្ញុំហូបហូបអីយកសបកគប់នេះហ្នឹងបោណាតែទេបោហ្នឹងហូបបានយូរទៀតណាបាទបានយូរទៀតបាទចង់ខែពេញទីមកតែតែប្រាំហ្នឹងបាទនេះចង់តែប្រាំហ្នឹងមួយបាទពេលតែទៅតាមអាំពេលហ្នឹងបាទនេះកូកាកោះឥឡូវព្រៀងដាំពីសពខែតណាបាទដាំច្រើននោះទៅកំពុងចាំកំពុងចាំលបីអតរិនហេនឹងទៅនិយាយកំពុងចាំទៅទីពុលហ្នឹងបាទបាច់លំហ្នឹងឯងបាច់លំបាញ់លុងនឹងនៅក្នុងការលើកយកដែរបាត់ពីការលើកពលស្មារតីចាំមើលថ្ងៃវាមិនទាន់ពុលហ៎បួអាហារខ្លះយើងញ៉ាំឥឡូវទៅ80ឆ្នាំក្រោយអត់ពុលទេយើងមានថាហ្នឹងហេខ្ញុំធ្វើពិសោធន៍ហើយពេលយើងញ៉ាំព្រាមពេលយើងញ៉ាំព្រាមនោះអត់ទាន់ពុលទេតែបើ80ឆ្នាំក្រោយងាប់បាត់អាហ្នឹងនឹងខាងងាប់អស់ពីតារ៉េមួយកូកាហ្នឹងខ្ញុំមិនដឹងទេចាគិតហូបមួយទៀតហើយណាមួយថ្ងៃណាបងសាប់អីចេះខ្ញុំកូកាអឺក៏ទៅវិញឯងកូកាទៅឯងបើសិនជាបងប្អូនមានជំងឺលើទឹកលើចិត្តស្គាល់ទៅនៅឯងមិនប្រយ័ត្នប្រយែងវាស្គាល់វាខ្ពស់ពេកហ្នឹងឯងតែបើសិនតរ៉េនមួយកូកាឲ្យដាក់ឆ្នាំកដៅមួយទៀតអាហ្នឹងអត់ទលៀនអត់ពុលទេរយៈពុលចេះបើតរ៉េនមួយកូកាមកតែបើបើតែយីមែនអត់មានលេខសើចប្រយ័ត្នតរ៉េនកូកាឆ្នាំកដៅអត់ពុលបាទអញ្ចឹងអឺអូនេះអូអូជាក់ស្ដែងអូជាក់ស្ដែងគឺយកកាត់តអឺដាក់ជូនបាទហើយតិចទៀតចាំយើងធ្វើវីដេអូក្រោយយើងនឹងធ្វើពិសោធន៍ទៅការទទួលទានអីមកខុតហ្នឹងមកខុតជាមួយឆោសបងនៅដាក់ទៅពុលមិនខ្មិចអាពុលមិនបានចាំជួយជួយបងផងអរគុណអត់ទៅសមកកាត់ជួយ follow page មកជួយ follow page ហើយជួយ follow page ដើម្បីបានទទួលចំណេះអើខ្ញុំព្យាយាមធ្វើវីដេអូមួយចំនួនទាក់ទងការចែកលេខចំណេះដឹងទាក់ទងសុខភាពសម្រាប់បងប្អូនរបស់យើងមានការយល់ដឹងយល់ច្រឡំចំពោះបញ្ហាសុខភាពមួយចំនួនដោយសារតែសុខយើងវាមានអ្នកជំនាញសុខភាពច្រើនពេកអ្នកជំនាញខ្លះក៏អាចទៅរៀនទេអត់មាន license ទេអមសញ្ញាបត្រទេអ្នកជំនាញខ្លះមានសញ្ញាបត្រប៉ុន្តែអត់ដាក់អនុវត្តជាក់ស្ដែងជាមួយនឹងការមើលជំងឺអញ្ចឹងណាព្រោះសម្រាប់ខ្ញុំមានសញ្ញាបត្ររងឲ្យធ្វើការជាមួយជំងឺខ្ញុំមើលជំងឺហើយមាន license ត្រឹមត្រូវមានការបណ្ដុះបណ្ដាលត្រឹមត្រូវទូស្គាល់ពីសុខាភិបាលបាទសូមអរគុណសូមអរគុណសូមជំរាបលាទូជំរាបលាហ៎បាយ